អញនោះកំពូលអ្នកបើករថក្រោះរុស្ស៊ីម្នាក់បានស្លាប់ក្នុងសមរភូមិនៅអ៊ុយក្រែនកំពូលអ្នកបើករថក្រោះរបស់រុស្ស៊ីដែលជាម្ចាស់ជើងឯកពិភពលោកនៅក្នុងការប្រកួតសង្គ្រាមរថក្រោះអន្តរជាតិ World Tank Battalion ត្រូវបានរាយការណ៍ថាបានស្លាប់បន្ទាប់ពីត្រូវបានបញ្ជូនចូលទៅក្នុងសង្គ្រាមពិតនៅប្រទេសអ៊ុយក្រែននេះបើយោងតាមប្រភពពី Daily Mail និងសារព័ត៌មាន The Sun បានចេញផ្សាយកាលពីថ្ងៃទី7ខែឧសភាឆ្នាំ2022នេះលោកបាត់តូបាសាណូអាយុ25ឆ្នាំមកពីតំបន់បារីយ៉ាទាគឺជាសមាជិកម្នាក់ក្នុងក្រុមរថក្រោះ T72B3 ដែលបានបំបែកកំណត់ត្រាបាញ់ចំគោលដៅទាំងអស់ក្នុងការប្រកួតព្រឹត្តិការណ៍ World Tank Battalion កាលពីឆ្នាំមុនការប្រកួតនេះមានប្រទេសចំនួន19បានចូលរួមក្រោមអធិបតីភាពរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីសកេសយកូវនិងប្រធានអគ្គសេនាធិការកងទ័ពរុស្ស៊ីលោកវ៉ាឡារីជារ៉ាសម៉ូវក៏ប៉ុន្តែកំពូលអ្នកបើករថក្រោះរូបនេះបានស្លាប់បាត់បង់ជីវិតក្នុងសង្គ្រាមពិតនៅពេលដែលរថក្រោះរបស់គេរងការវាយប្រហារក្នុងសមរភូមិនៅអ៊ុយក្រែនបាសនៅបានក្លាយជាកងកម្លាំងម្នាក់ក្នុងចំណោមកងកម្លាំងរាប់សិបនាក់ផ្សេងទៀតដែលមកពីតំបន់ក្រីក្រមានចម្ងាយជាង5,600គីឡូម៉ែត្រភាគខាងកើតទីក្រុងមូស្គូដែលបានស្លាប់ក្នុងសង្គ្រាមនៅអ៊ុយក្រែនក្រោមការអនុវត្តតាមបទបញ្ជារបស់លោកពូទីនរបាយការណ៍សារព័ត៌មានVolya Media បានចេញផ្សាយថាការស្លាប់របស់ Mato Basano គឺបង្ហាញពីភាពក្រៀមក្រំហើយក៏ដូចជាបញ្ជាក់ថាការប្រកួត Tank Battalion និងសង្គ្រាមពិតជាក់ស្ដែងគឺវាខុសគ្នាទាំងស្រុងតែម្ដងបាទវាមិនជាទីគោរពរាប់អានបាទនេះតាក់ទងទៅនឹងម្ចាស់ជើងឯកពិភពលោកនៅក្នុងការប្រកួតសង្គ្រាមរថក្រោះ The World Tank Battalion ត្រូវបានស្លាប់នៅក្នុងសង្គ្រាមពិតនៅក្នុងប្រទេសអ៊ុយក្រែនបាទបាទជាពូអត្តបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្តបទព័ត៌មានថ្មីមួយទៀតដែលតាក់ទងទៅនឹងទីបំផុតអ៊ុយក្រែនអះអាងថាស្ត្រីកុមារនិងមនុស្សចាស់ត្រូវបានជម្លៀសចេញពីរោងចក្រដែកនៅម៉ារីយ៉ូប៉ូលអស់ហើយស្ត្រីកុមារនិងមនុស្សចាស់ទាំងអស់ត្រូវបានជម្លៀសចេញពីរោងចក្រដែកអាសឺស្តាល់ក្នុងទីក្រុងម៉ារីយ៉ូប៉ូលនេះបើយោងតាមការអះអាងពីមន្ត្រីអ៊ុយក្រែនកាលពីថ្ងៃសៅរ៍បន្ទាប់ពីប្រតិបត្តិការជម្លៀសមនុស្សចេញអស់មួយសប្តាហ៍ចំពេលកងកម្លាំងផ្អាកការប្រយុទ្ធគ្នានៅទីនេះអបអរនាយករដ្ឋមន្ត្រីអ៊ុយក្រែនបានសរសេរថាប្រតិបត្តិការមនុស្សធម៌នៅម៉ារីយ៉ូប៉ូលបានបញ្ចប់រោងចក្រដែកសម័យសូវៀតនេះគឺជាទីតាំងតស៊ូចុងក្រោយរបស់ជនជាតិអ៊ុយក្រែននៅម៉ារីយ៉ូប៉ូលនិងបានក្លាយជានិមិត្តរូបនៃការតស៊ូប្រឆាំងនឹងកិច្ចខិតខំប្រឹងប្រែងរបស់រុស្ស៊ីដើម្បីចាប់យកមកកាន់កាប់ភាគខាងកើតនិងខាងត្បូងអ៊ុយក្រែនក្នុងសង្គ្រាមចំណាស់10សប្តាហ៍មកនេះក្រោយការបាញ់ផ្លោងនិងទម្លាក់គ្រាប់បែកយ៉ាងខ្លាំងពួកយុទ្ធជននិងជនស៊ីវិលអ៊ុយក្រែនដែលបានជាប់ក្នុងលេណដ្ឋាននិងរួមក្រោមដីអស់រយៈពេលរាប់សប្តាហ៍ជាមួយនឹងការសល់ស្បៀងអាហារនិងថ្នាំពេទ្យតិចតួចកងកម្លាំងរុស្ស៊ីដោយមានការគាំទ្រពីកងកម្លាំងធំនិងរថក្រោះកាលពីថ្ងៃសៅរ៍បានព្យាយាមជាថ្មីដើម្បីសុំសម្រុកចូលរោងចក្រនេះដើម្បីកំចាត់ចោលពួកអ្នកតស៊ូសេសសល់ចុងក្រោយដោយសារពួកគេបដិញ្ញាមិនចុះចាញ់ប្រធានាធិបតីអ៊ុយក្រែនបានថ្លែងកាលពីយប់ថ្ងៃសៅរ៍ថាជនស៊ីវិលជាង300នាក់ត្រូវបានជួយសង្គ្រោះចេញពីរោងចក្រនេះហើយអាជ្ញាធរផ្តោតលើការជម្លៀសអ្នករបួសនិងជួយអ្នកស្រុកនៅកន្លែងផ្សេងទៀតក្នុងទីក្រុងភាគខាងត្បូងនេះបាទហើយចំពោះអត្ថបទព័ត៌មានទាំងពីរនេះសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា